gentlemen, and welcome to my video. Thì đây là chia ngày nay chứ miền trước mũi chỉ biểu là của xa thì chỉ lực tivi ấy để nói thêm anh khờ tiếng đôi tiếng mũi nhưng đã linh được hàng hổm hai ngày nay cái dương mặt xuống máy mũi là big family so ở đây dương tâm đó là airport hay ấy biết ở tâm mình ở là airport xuống máy chẳng là dương là check in là không có tay rồi hay là vậy để đi thế làm tiếp theo nhưng vậy là lỡ tôi ở tay sân thủ ấy tăng thật mà to là lỡ mau hai đọc môi chia này clear này. Airport mà họ tay nhưng kia này là Chiang Mai kia bên này chợ Chiang Phnom người ta ở tay đó at làm nhom your ticket ít your spot ticket your sao your ai hay khi nhom ở tới review cái tốt hay nâng cái lấy cái này tặng họ khnía nhưng tranh vì nắng nhưng từ nè một toàn bằng cái schedule của ấy là cái nạn ha của nhom nó chỉ family hay chắc nhom ở hiện là mau khuẩn ai nhưng mà hiệp chỉ pack khách bỏ tour private tour tách ôn việc giờ là việc ca này nàng liên score kê score này nàng chắc chắc là cái hiệp trong ấy còn là dương ta hồi nãy còn là cái hiệp ở hiện tại na cái cục bột ấy cái ao dễ hiệp ở dương mà chậm xuyên mai nữa do you feel bro do you feel bro try a new test no not bad actually kind of a little bit sour and sweet at the same time. Yeah, but this one. Này, ông thấy là kinh mìm hả? Cái ăn là sao khó? Swimming fitness, pool center. What? Okay, bắt tốt biết liền mà. Nhung nhung đa lên pin nhạc bong phôn nhung. Giờ đa lên là cái nào? Nên pin nhạc bong phôn. Okay, let's go to top high. Okay, here we start. Two. Okay. Is that no more room? It's okay. What's this? I don't know. Oh. You mean the top tuck? Yeah. Okay, you mean the top tuck? You mean two cow eyes? You mean talk and care pee? Some rap menu pee near. Okay. Some rap menu pee near. Oh, what the hell? Boom boom. And. What's that? What are you doing, bro? What are you doing? Oh, I need bus. Nè, đôi khi riêng miền khnề là chợ khnề chứ không chân châu tổng địa bàn. Bàn khnề là sau hai bàn. Bà bàn. Nice. Hay. Bà cả mấy cái thang free đã tắt pin đỏ thế. Tao bài bán luôn nè, free tề. Giống. Ai riêng miền cũng phải có. Nhưng ai giờ ông công quạt xe đây thì vô bà lấy gì? Lúc mà mới vừa vô cát xong. A few moments later. Okay, là dương mảnh tầm nhâm ở làng cháu. Okay, dương chơi thì đang tiếp tới dương miền ở làm ai tới ở Phnom Mu Chan nè, Mu Han nè. Nhưng phải chung một nông năng ấy phải nâng tầng lên xuống cả chẳng về ngày nâng đi chỉ miễn phí tập bay cái lại để dân thử tự còn là tha lợi nâng cư dương ở toàn đo mang tư cư dương ở họ cà phê nhám hay nâng ở ta ở tới 7-11 ok lợi dương mà đo 7-11 hai cầm bông thề đa mơ rọc tình ở văn tình cái gì hả? What's that? Đi đường Tiếng kia không kìa?
cover all. ទីគេខ្ញុំក៏សាក់ហងពីថ្ងៃទីគេចាក់ដល់មិញហ៎ចាំមកវិញពេលចេះយកថែដល់មិញមកយើងត្រូវចេះចំណាយលុយទៅសុកគេដើម្បីអីសេដ្ឋកិច្ចទៅតែគេមានអាល្អណាស់ទៅជាងគេទីគឺ make up ហ៎ហើយមានគឺ make up យកមកអត់យកមកអូចាំពេញណាស់ព្រោះទីនេះមានតែកូនដល់ហើយទៅនេះហើយលើហោអញ្ញាំសិនព្រោះនេះសម្ដែងមានរបស់ញ៉ាំជ្រឿងមានទេនមើលយកខ្នងគេដឹងថារបស់ធ្វើព្រមព្រៀងតែធ្វើព្រៀងតែរបស់ខ្ចប់អបាយញ៉ាំជូរចិត្តតោមទេណាមួយនេះតោមទេណាអីមិនដឹងថាថៃឈ្ងាយដែរដល់ប្រហែលចិត្តកន្លះគីឡូដែរពីតែណាមិនវាមិនទឹកញ៉ាំច្រើនណាសក់វាណាតែឥឡូវទិញអញ្ញាមសិនតែទៅជួបគ្នានៅអត់តែឬក៏ទៅជួបគ្នានៅកន្លែងដើរលេងហ្មងសុំកុំឲ្យញ៉ៃញ៉ៃមួយហ្នឹងទេអូខេឥឡូវយើងមកដល់កពូភ្នំអីគឺភ្នំគេរីយគេឈ្មោះគេ Queen Queen Circuit Boutique Garden អូខេចឹងគេហៅតិចតិចមែនទេមែនថាតិចវាមែនទេគាត់ថានៅខាងក្រោមវិញវាក្តៅក្តៅខ្លាំងហ្មងឡើងចង់ប្រេះតែដល់ពេលឡើងមកដល់លើឡើងត្រជាក់ត្រជាក់មកមើលយូរដើមឈើស្អាត Hello mom Yes hello យើងអូខេឥឡូវយើងមកមើលកន្លែងនេះតើពុតទៅបងខ្ញុំកែវាស៊ូមឆាគាត់ណាកន្លែងគេពិសោធន៍កន្លែងគេបកកាត់ពូកសាការដើមឈើចម្លែកចម្លែកនៅក្នុងប្រទេសអញ្ចឹងណាវាមានគេតែកន្លែងគេហៀបជាសួនសុបនិមិត្តឲ្យជាងមើលទេមកតែយើងមើលនេះសិស្សមានអីមករៀនកប៉ិតអាឡៃខ្លះនៅបកគោមានដែរលោកកាសនេះនៅបកគោមានដែរនេះអូខេមិញយើងចូលកន្លែងការដែរដែលស៊ីសាឡាត់ជាអាហារឥឡូវយើងចូលដល់រូមមួយទៀតគឺជាតាមឈើដែរគេហៅថានៅខែវាត្រូវការទឹកត្រៃស៊ីសិនតែវានៅវាហាហួរនៅដែលអត់ទឹកបានដូចព្រោះនៅលើដីខ្សាច់ដីអីបានអញ្ចឹងមានច្រើនប្រភេទគេតែអាហ្នឹងសម្រាប់អ្នកដែលគេសិក្សាពីរុក្ខជាតិសិក្សាពីធម្មជាតិអីគេយល់ច្បាស់ច្រើនណាគេមកមើលអញ្ចឹងថៅហ្មងទៅពីពួកខ្ញុំអត់សូវចេះទេអត់ដឹងទេគ្រាន់តែថាអូខេយើងចេះមកមើលអីបីតែប្លែកប្លាយអញ្ចឹងណាប៉ុន្តែមើលការឌីហ្សាញកាយគេហៀបគេវាស្អាតដែរគេបាក់ក្នុងកប់ប្រងបលឺតិចព្រួយថ្ងៃម្ដងក្តៅម្ដងជះអូខេនេះពួកដើមត្រងយៈហ1 hour later អូខេឥឡូវយើងចាប់ពី location ហ្នឹងមកយើងថតរូបថតឲ្យហើយចាំមើលរូបថតនេះនៅក្នុង Facebook Instagram យូខេទៅតែយើងឆាក់ចេញពីទីហ្នឹងឲ្យយើងទៅមើលមកកន្លែងទៀតដូចជាមាន Jungle Roller Coaster អូខេ Let's see it ចង់និយាយថាមិនធ្វើតែមាននេះទេវាមាន10ឡាងវាមានអីទៀតណាចង់និយាយអញ្ចឹងណាវាមិនមែនមានតែប៉ុណ្្នឹងណា
ហើយមានឆោមានមែនវាមែនមានតាជីរ៉ូឡឺខាសទ័រហ្នឹងគេមានថាវាមានស្លាយមានអីយ៉ាងណាវានៅក្នុងហ្នឹងមានឆោផងថាស្លាយខ្ញុំមកចូលចិត្តទេខ្ញុំចង់ជីរ៉ូឡឺខាសទ័រដោយសារវាផ្លែកស្លាយនៅខ្មែរក៏មានដែររ៉ូឡឺខាសទ័រនោះវាមានវីយូមានអីចាំខ្ញុំដាក់ full take បើអ្នកអើខ្ញុំមិនខ្ញុំចាំដែរព្រោះខ្ញុំថតហ្នឹងគឺអ្នកទាំងអស់នេះឃើញ full take ហើយឯងអញ្ចឹងខំថាអ្នកដែលមកជើងម៉ៃកុំភ្លេចមកលេងឡើយហ្នឹងនេះហូបនេះវាអញ្ចឹងគេមានវាមានឡៃស៊ីបឡាយវាមានឡៃអីច្រើនមានចាងកលឡាខាសទ័រវាមានស៊ីបឡាយចាញ់ស្វីងសូដាអែរបែកយកមានច្រើនមែនតើកន្លែងគេលេងហ្នឹងគ្រាន់តែថាពួកខ្ញុំមកជីថាស៊ីបឡាយអឺមកជីថាឡាខាសទ័រចាងកលវាផ្លែកពីស៊ីបឡាយនៅខ្មែរមានដែរណាមិនដឹងដែរវាមានវីយូមានអីអូស្តាមែនតើហ្នឹងដោយសារខ្មោចនឹងមើលពីខោខោមុខវាអត់ធំខ្លួនវាអត់ធំណាអូយ៉ាទៅឌូប្រូវ៉ាវអ្នកទាំងអស់គ្នាឃើញឡៃនៅវត្តកន្លែងហ្នឹងគឺរីសតដែលយើងត្រូវគេញ៉ាំមុខកថានិយាយទៅមកយក2000បាតហ្វ្រីមុខកថាមកឈុតហើយឥឡូវនេះគេកំពុងធ្វើរីសតថ្មីទៀតហើយហើយបើនៅភ្នំមកជួខាងនោះវិញគឺមានរីសតហើយគាត់ថាខ្ញុំអត់ទាន់បានថតដោយសារឡៃនោះវាស្វិស្អាណោះឃើញតាមពងបើកទៅកប់មែនតើគេអត់ឲ្យជីកឡានចូលទៅក្រុមហ្នឹងដោយសារនោះវាជា private resort តែយទៅតំណងមែនតើមកលើក្រោយគេថាដូច camping ហ្នឹងតែរបៀបរៀង modern រៀងមានរបៀបទំនើបជាងហ៎អត់ទេមកលក្រោយហ៎មកមួយក្មេងមកមួយរស់ស្កេងហ៎មកមួយរស់ស្កេងហ៎ដឹងមកយើងដឹងមកហ្នឹងហើយអូខេអីយ៉ាមិនចាណាបដាហើយហើយវាខ្សោយបលឺបន្តិចមិនសូវច្បាស់ហេបលឺពេញថាគាត់ញ៉ាំពេញខ្សោយលោកសំងំមីមីឲ្យខ្ញុំធ្វើតាមខាងនេះក៏ស្អាតហើយទៅខាងណាវាហៀងសាច់ទៅតិចចាំពីណាអត់ខាងនេះវាបាយឆ្នាបាយឆ្នាទៅក្រាបថតកាមេរ៉ាមិនខ្លាំងថតទូរស័ព្ទព្រោះវាខាងអាណាចិត្តមុនថតអាហ្នឹងខ្លះហើយគេអង្គុយមានគេអង្គុយផងយើងញ៉ាំតុកគេអង្គុយព្រឹកមកហើយI don't know what's that. This is chicken. And it's how one. Yeah, chicken. And it's chicken. Crispy pork. Fried noodles, sweet and sour. Banana, fried banana. And chili paste, the green chili. This is also chili paste, but the red one, not spicy. This is pork curry.And this one vegetable. This one we eat with the chili. The food when the food.តែងឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់ចូលចិត្តវីដេអូនេះកុំភ្លេចចុច like subscribe ផងហើយបើចង់មើលចង់ហាវាលឿនចូលទៅមើល story ខ្ញុំនៅក្នុង Instagram ខ្ញុំដាក់នៅ link នេះខាងក្រោមកុំភ្លេចមើល description ផង description ខ្ញុំនឹងមាន link មានអីផ្លាយៗហូតចឹងអរគុណអ្នកទាំងអស់ជួបគ្នានៅ Instagram